ចាប់ពីបាយគេហ្នឹងចាស្នាមហើយនេះនេះនេះចាំមើកន្លែងសម្រុកសម្រុកចូលទៅនេះវាយពួរទឹកបាទចាំមើកន្លែងនេះចូលដៃកន្លែងរាប់បាទដេញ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 ចាំមើគ្រីស្តូហ្វវាយខាងលើនេះនេះកន្លែងនេះងាមងាមចាប្រាប់ឲ្យលេងក្រោមលេងតែក្រោមហ្នឹងនេះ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 អបាទប៉ាត់ចាពេញណែមកកែងជូតបាទប៉ាក់ល្អមែនតើមកកែងនេះគឺចង់ងាមងាមចាតែគាត់ថាទប់ចំហគេញញឹមរះសាចំហនេះមកគ្មាននៅទេចាមកកែងមកមកដៃផ្លោងនេះអូបាទចាមកដៃនេះទុនជាងអស់ខេមបាឌីកន្លះកេះទេណែបាទនេះតតក្រោមមួយពីគ្រីស្តូហ្វបាទរឿងសពន់ថយហើយគ្រីស្តូហ្វដេញដេញគៀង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 គាត់ចាប់ជាងក្រោមមួយតតចេញពីគ្រីស្តូហ្វតតជាងក្រោមពីសពន់គ្រីស្តូហ្វអយុយបាទខ្ពស់ម្លឹងម្លឹងណែវ៉ៃតតជាងក្រោមមួយរបស់គ្រីស្តូហ្វតតលើរបស់សពន់បាទដៃចូលវាយស្នាមពីសពន់សពន់វាយវាយចូលពួរទឹកមួយរបស់សពន់បាទសពន់នៅត្រឹងបាទគ្រីស្តអុយបាទស្នាមជាឆ្វេងរបស់រឿងសពន់សពន់វាយពួរទឹកមួយអាយ៉ាដៃភ្លើង1 2 3 4 5 6 7 8 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 មកមានរឿងយ៉ៃនេះឡើយបាទចូលដៃរបស់សពន់គ្រីស្តូហ្វតួតលេនេះបាទវាយឆ្វេងរបស់គ្រីស្តូហ្វតួតលើតួតក្រោមតួតក្រោមវាយចូលពួរទឹកមួយទៀតរបស់បាទសពន់បាទដៃម្លើងវាយពួរទឹកមួយទៀតពួរទឹកមួយទៀតវាយចេញមួយទៀតអីយ៉ាវាយស្នាមឆ្វេងរបស់សពន់សពន់បាទឆ្វេងអាឆ្វេងនេះគឺសំណំណាស់បាទដៃម្លើងប៉ាត់ដៃឆ្វេងរបស់សពន់គ្រីស្តូហ្វមកអត់ទៅទេចូលដៃឆ្វេងរបស់សពន់សពន់ដៃភ្លើងបាទឆ្វេងគ្រីស្តូហ្វគោះមែនតើបាទចូលមួយដៃឲ្យមិញចង់ងាមងាមរបស់គ្រីស្តូហ្វនេះវាយឆ្វេងរបស់សពន់ឆ្វេងស្នាមរបស់សពន់សពន់អាមេចូលពួរទឹកអាយ៉ាចូល2 3ដៃអូបាទលោកមកសម្រាប់ប្រកួតថ្នាក់យូវាយទៀតចូលដៃភ្លើងជើងរត់ទៀរៀងសពន់មួយដៃដាច់ឈាមប៉ើងតែម្ដងចាមិនធម្មតាទេបងប្អូនបាទនេះក៏ដៃភ្លើងបាទណែដៃភ្លើងជើងរត់ទៀរឿងសពន់អូយចាសសប្តាហ៍នេះថោនបានឈាមសកលរៀនចានណាចាប៉ើងមួយដៃមួយដៃប៉ើងធំប៉ណ្ណាមិនជាបញ្ហាបាទដូចខ្ញុំនិយាយដៃភ្លើងប៉ះលៀសប្តាហ៍នេះបាយឈាមចង់គ្រប់គូអីចាអីយ៉ាបាទដើមមកចិត្តខ្ញុំទៅចង់កវីក្បាលបាទចូលមួយដៃវិញចង់ងេមងាមបាទរបស់គ្រីស្តូហ្វបាទកាត់ល្អណាស់បាទអរគុណបាទអញ្ចឹងឥឡូវនេះសរការប្រកាសលទ្ធផលបាទដល់កីឡាករបងយើងដល់ខ្ញុំនិយាយអញ្ចឹងទៀបមិនសំខាន់សំខាន់ចែកទេចាឥឡូវនេះការប្រកាសលទ្ធផលបាទសម្រាប់កីឡាកររបស់យើងបាទលោកសុមានមកហ្វៃកម្ពុជាចាបាទសូមអបអរសាទរកីឡាករនៃប្រទេសជាតិកម្ពុជារឿងសពន់